បាទជួបគ្នាម្ដងទៀតហើយសួស្តីបងប្អូនទាំងអស់គ្នាសួស្តីតិជនកណូតិចបាទថ្ងៃហ្នឹងមានអីវ៉ាន់មួយទឹកមកទៀតហើយបាទគឺមកពីខាងក្រុមហ៊ុន Xiaomi ម្ដងបាទគឺ Xiaomi Note 10 បាទ Xiaomi Note 10គឺជាប្រភេទទូរស័ព្ទរបស់ Xiaomi ដែលមានកម្លាំងម៉ាស៊ីនខ្លាំងបាទប្រើ chip Snapdragon 730កាមេរ៉ាក្រោយមានដល់រហូតដល់ទៅ5គ្រាប់បាទគឺ108 megapixel បាទ zoom បានរហូតដល់ទៅ 50x អីបាននេះមួយទឹកទេបងគឺមួយទឹកដូចថ្មីហ្មងស្អាតហ្មងគឺមានប្រអប់មានឆ្នាំងសាកស៊ីន33វ៉ាត់មួយជាមួយពណ៌សរបស់ក្រុមហ៊ុនបាទអេក្រង់ AMOLED scan យ៉ាវដៃលើអេក្រង់គឺស្អាតមែនទែនបាទរៀងដូច Samsung Note អញ្ចឹងបងកោងមុខកោងក្រោយកាមេរ៉ាក្រោយបាទគឺអាច zoom បានរហូតដល់ទៅ 50x ម៉ាស៊ីននេះគឺជាម៉ាស៊ីនក្រុមហ៊ុនដែលមានទំហំ memory 128GB បាទ RAM 6GB about phone Mi Note 10 RAM 6GB memory 128GB ម៉ាស៊ីនរបស់ក្រុមហ៊ុនចំហ្មងហើយដូចជានៅធានាទៀតចំពោះអីវ៉ាន់នេះលក់ជូនបងប្អូនក្នុងតម្លៃត្រឹមតែ200ជាងទេបាទគឺ$275មានធានាជូន1ខែបាទគឺនៅស្អាតមែនទែនបាទទិញយកទៅប្រើសម្រាប់ថតរូបលេងហ្គេមអីបានទាំងអស់គឺរៀងវាស្អាតមែនទែនបាទបងប្អូនចាប់អារម្មណ៍អាចតាក់ទងបានបាទគឺនៅហាងកណូតិចផ្ទាល់បាទនៅកែងផ្សារញ៉ែតាក់ទងតាមលេខទូរស័ព្ទ012 456 556បាទអរគុណជួបគ្នាវីដេអូក្រោយ